បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាលុបចេញជាបន្ទាន់អ្នកអង្គការលេងនវត្រាផុស Facebook ក្រោយពេលរងការរិះគន់បទចម្រៀងរបស់តន់ច័ន្ទសីមាក្រោយពេលបទថ្មីរបស់តន់ច័ន្ទសីមាចេញភ្លាមហើយល្បីដល់ក្រៅប្រទេសនោះតែត្រូវបានអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមនៅខ្មែរដូចជា Facebook និង TikTok បានសម្ដែងការមិនពេញចិត្តជាខ្លាំងទៅលើបទដែលមានចំណងជើងថា Are you okay មិនទាន់បានប្រមាណម៉ោងផងអ្នកអង្គការលេងនវត្រាដែលគេស្គាល់ថាជាម្ចាស់ផលិតកម្ម Galaxy នវត្រាបានសរសេរបង្ហោះលើទំព័រ Facebook ផ្លូវការរបស់ខ្លួនថាសូមអ្នកគ្រប់គ្រងផលិតកម្ម Galaxy នវត្រាលុបវីដេអូ trailer bot are you okay ចេញពី Facebook page និង account TikTok របស់ផលិតកម្ម Galaxy នវត្រាចេញជាបន្ទាន់ទៅតាមការស្នើសុំរបស់អ្នកគាំទ្រហើយត្រូវពិនិត្យមើលចំណុចខ្វះខាតកែលម្អឡើងវិញការបង្ហាញសារនៅលើបាសបណ្ដាញទំនាក់ទំនងសង្គមរបស់អង្គការលេងនវត្រាត្រូវបានអ្នកគាំទ្រផលិតកម្មនេះពេញចិត្តជាខ្លាំងដែលផលិតកម្មសម្រាប់ចិត្តលុបចោលនៅបទចម្រៀងដែលរងនឹងការរិះគន់បាសមួយនេះបាទចំណែកឯតន់ច័ន្ទសីមាឯនោះវិញគឺមិនមានប្រតិកម្មនៅលើ Facebook នោះទេគណៈពេលដែលអ្នកគាំទ្ររបស់នាងមួយចំនួនបានបញ្ជាក់ថាបាទមិនពេញចិត្តជាមួយនឹងបទចម្រៀងថ្មីក្រោមចំណងជើងថា Are you okay ដែលប្រើពាក្យសម្ដីបាទដូចជាមិនសូវសមការដែលទទួលបាននៅការរិះគន់បែបនេះអ្នកអង្គការលេងនវត្រាក៏មិនមានការខឹងសម្បាទៅកាន់អ្នកមួយចំនួនដែលប្រើពាក្យសម្ដីបាទមិនពីរោះមកកាន់បាទផលិតកម្មដែររូបលោកមានតែឲ្យអ្នកគ្រប់គ្រងផលិតកម្មកែតម្រូវបន្ថែមបាទរហូតមកទល់នឹងពេលនេះគឺមិនទាន់ឃើញលោកជឹមតាស្រង់ដែលបាទជាអ្នកគ្រប់គ្រងផលិតកម្មចេញមុខបាទបកស្រាយយ៉ាងណានោះទេគ្រាន់តែឃើញបាទតកែផលិតកម្មឲ្យលុបចេញជាបន្ទាន់តែម្ដងសម្រាប់បទចម្រៀងមួយបទនេះបាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ពាក់ព័ន្ធជាមួយនឹង YouTuber ដ៏ល្បីរបស់ខ្មែរលោក Pro KH ប្រកាសលក់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនដើម្បីយកលុយសងគេនិងភ្ជាប់ជាមួយនឹងពាក្យថាលីហើយកាលពីពេលថ្មីថ្មីកន្លងទៅនេះមហាជនជាពិសេសយុវវ័យដែលជាអ្នកនិយមតាមដាននិងគាំទ្រ Vlogger ដ៏ល្បីឈ្មោះ Pro KH មានការភ្ញាក់ផ្អើលជាខ្លាំងក្រោយធ្វើ Vloggerក្រោយ vlogger ដ៏ល្បីឈ្មោះរូបនេះបានប្រកាសលក់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនដូចជាកាមេរ៉ានិងឡានជាដើមយ៉ាងណាមិញរៀបរាប់នៅក្នុងសារបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គម Facebook លោក Pro KH បានសរសេរយ៉ាងដូចនេះថាខ្ញុំកើតមកជាតិនេះខ្ញុំគ្មានអីទេបន្តិចទៀតខ្ញុំត្រូវលក់ឡានលក់កាមេរ៉ាដែលខ្ញុំស្រឡាញ់ដើម្បីយកលុយសងគេតែបើថ្ងៃណាមួយបាត់ខ្ញុំចង់អរគុណបងប្អូនក្នុង YouTubeក្នុង Facebook page ដែលចូលចិត្តខ្ញុំកន្លងមកអរគុណនឹងលាហើយបន្ទាប់ពីរូបលោកបង្ហោះសារបែបនេះធ្វើឲ្យអ្នកគាំទ្ររបស់លោកបាទមានការព្រួយបារម្ភយ៉ាងខ្លាំងព្រោះសាររបស់លោកបានបញ្ជាក់នៅចុងកន្ទុយថារូបលោកលាហើយខណៈពេលដែលគ្រប់គ្នាដឹងថារូបលោកកំពុងតែមានជំងឺ depression ធ្ងន់ធ្ងរផងដែរបាទសូមបញ្ជាក់ផងដែរថាលោក Pro KH ចាប់ផ្ដើមដណ្ដាបជីវភាពនៅពេលដែលមានជំងឺ COVID-19 ដែលរូបលោកចាប់ផ្ដើមអស់អ្នកឧបត្ថម្ភហើយអមទៅដោយបញ្ហាគ្រួសារដែលរូបលោកបែកបាក់ជាមួយមិត្តស្រីទៀតនោះធ្វើឲ្យរូបលោកកាន់តែស្មុគស្មាញជាខ្លាំងនៅក្នុងជីវិតដែលរហូតមកទល់នឹងពេលនេះរឿងពីរដែលរូបលោកជួបគឺបញ្ហាផ្នែកសេដ្ឋកិច្ចនិងបញ្ហាគូជីវិតផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3គឺតាក់ទងជាមួយនឹងពូគីមថេងសុធីដាដែលជាម្ចាស់មកុដ Miss Grand Cambodia ឆ្នាំ2021កម្មវិធីប្រកួតសម្រស់ Miss Grand Cambodia ឆ្នាំ2021បានបញ្ចប់ក្រោយពេលពន្យារពេលប្រកួតរយៈពេល2សប្តាហ៍រួចមកម្ចាស់មកុដបានទៅលើកញ្ញាពូគីមថេងសុធីដា
ដែលតំណាងឲ្យខេត្តបាត់ដំបងលក្ខណៈរបស់នាងគឺមាន4យ៉ាងទី1គឺមានមុខមាត់ស្រស់សុភារូបរាងនិងកម្ពស់ស័ក្តិសមកញ្ញាពូគឹមថេងសុធីតាមានអាយុ23ឆ្នាំកម្ពស់ 1.75 ទម្ងន់ 55 គីឡូក្រាមទំហំទាំង3គឺ40/24និង40នាងមានទីកំណើតនៅរាជធានីភ្នំពេញនាងគឺជាបច្ចភាពតំណាងឲ្យខេត្តបាត់ដំបងទី2មុនឈានឡើងឆាកប្រកួតនេះនាងធ្លាប់ឆ្លងកាត់ការចូលរួមប្រកួតសម្រាប់ថ្នាក់ជាតិនិងអន្តរជាតិមួយដោយជោគជ័យមិននឹកស្មានកញ្ញាពូគឹមថេងសុធីតាបានក្រុមមកុដជ័យលាភីតំណែងលេខ4ឬក៏ Third Rounder Up កម្មវិធី Miss City Tourism World ឆ្នាំ2017ពីប្រទេសចិននាងធ្លាប់ជាកញ្ញាឯកអាស៊ី Pacific អន្តរជាតិកម្ពុជាឆ្នាំ2019និងជាអតីតម្ចាស់ជ័យលាភីលេខ4នៃកម្មវិធីប្រកួតកញ្ញាឯកចក្រវាលថែមទៀតផងទី3នាងគឺជាតារាសម្ដែងក្នុងខ្សែភាពយន្តខ្នាតធំមួយគឺរឿងនីលការដាស់វិញ្ញាណវគ្គ2ដែលជាស្នាដៃផលិតកម្ម LD Picture នោះធ្លាប់បានជ្រើសរើសរូបនាងគឺជាតួឯកស្រីដោយការថតរួមគ្នាជាមួយតារាសម្ដែងប្រុសរូបសង្ហារបស់មីយ៉ាន់ម៉ាគឺលោកផាងថាកនក្នុងខ្សែភាពយន្តនេះរូបនាងត្រូវវឹកហាត់និយាយជាភាសាមីយ៉ាន់ម៉ាផងដែរទី4នាងគឺជាមនុស្សស្រីដែលមានភាពក្លាហានមានភាពជឿជាក់លើសមត្ថភាពរបស់ខ្លួនប្រកបដោយទំនុកចិត្តនិងការតាំងចិត្តខ្ពស់ក្នុងការចូលរួមប្រកួតក្នុងកម្មវិធីសម្រស់ជាបន្តបន្ទាប់ដោយជំនះនឹងការមើងងាយជំរុញកម្លាំងចិត្តនឹងតស៊ូពុះពៀរគ្រប់ឧបសគ្គដើម្បីឈានទៅរកភាពជោគជ័យចំណុចមួយទៀតចុងក្រោយគឺរូបនាងជាបេក្ខភាពដែលធ្លាប់លេចមុខបង្ហាញឆន្ទៈក្នុងការតស៊ូមតិទាមទារសិទ្ធិសេរីភាពស្មើមុខមាត់សម្រាប់ក្រុមអ្នកស្រឡាញ់ភេទដូចគ្នានិងធ្លាប់ចូលរួមធ្វើជាគណៈកម្មការបវរកញ្ញាភេទទី3ផងដែរក្រោយពីបង្ហាញបេក្ខភាពទាំង25នាក់ពូគឹមថេងសុធីតាពិតជាដណ្ដើមបានជ័យលាភីពីកម្មវិធី Miss Grand Cambodia ឆ្នាំ2021នាងពិតជាស័ក្តិសមទៅនឹងការខ្លាចខ្លួនទៅជាម្ចាស់មកុដពីកម្មវិធីមួយនេះខ្លាំងណាស់បាទនេះគឺជារូបសម្រស់និងលក្ខណៈពិសេសរបស់បាទអ្នកដែលឈ្នះជ័យលាភីក្នុងឆ្នាំ2021នេះគឺកញ្ញាបាពោគឹមថេងសុធីតាដែលត្រូវបានបាគេទទួលស្គាល់ថារូបនាងគឺជាមនុស្សម្នាក់ដែលទទួលបានបណ្ណការគ្រប់គ្រងច្រើនទាំងផ្នែករូបសម្រស់និងចំណេះដឹងផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានឹងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។